លោកលោកស្រីពេញមិត្តទូរទស្សន៍ជនជាទីមេត្រីកន្លងទៅថ្មីថ្មីនេះមានពាក្យចចាមអារម្មណ៍បានលើកឮថាមានករណីស្លាប់នៃជំងឺផ្ដាសាយជ្រូកឬជំងឺផ្ដាសាយ AH1N1 នៅកម្ពុជាដូច្នេះអ្នកក្នុងសប្តាហ៍នេះយើងខ្ញុំសូមអញ្ជើញលោកលោកស្រីតាមដានបទសម្ភាសន៍របស់ខ្ញុំបាទជាមួយបញ្ហានេះនិងវិធានការទប់ស្កាត់ជំងឺ AH1N1នេះសូមអញ្ជើញចំពោះជំងឺនេះគឺមិនទោះបច្ចុប្បន្នមនុស្សកាលនេះគឺថាយើងមានចំនួនករណីដែលបានបញ្ជាក់ដោយមន្ទីរពិសោធន៍នៅចាស់ប៉ាស្ទ័រនោះគឺចំនួនរបស់ម្នាក់ហើយបាទហើយក្នុងចំណោមអ្នកទាំងនោះគឺថាមានករណីណាមួយដែលបានស្លាប់នៅនេះបាទតែក្នុងនោះមានខ្មែរយើងប្រមាណដែលកើតជំងឺនេះបាទយើងមាន3នាក់ក្នុងចំណោម14នាក់ហ្នឹងបាទបញ្ហាដែលរដ្ឋលេខាធិការខណ្ឌការសុខាភិបាលពាក់ព័ន្ធនឹងពលានយន្តហោះអន្ត
tang oh na leu panha chmu da sai thmai AH1N1 ni jeung man sakka khnia chap tang pi thngai ti 28 khai 4 chnam 2009 mao na pe dai jeung dak machine dai truot pinat neak chmu neu tam mulathan tang pi nang jeung khoeng tha mon min chi panha vai te ka dai riep bomrong tuk jeung mon men ta chrok akasien than onra che te do chea jeung kum pungrung krup prapuan bos jeung keu chi pseh chrok trou ko ko jeung ban riep chom jeung sahakar chmuoy aanya thot dan dai chmuoy samatakich mon dambei phdol ti kalai muoy som trop oy jeung thum ei oy jeung ban totul ka pinit nung mun ke mun samatakich ni ni bat hay to tum ni ko jeung mien bokkalak jeung dai mien samatthep nung krup kron បាទខ្វះយើងសុំអន្តរាគមពីមន្ត្រីសុខាភិបាលខេត្តក្រុងដែលមានប្រព័ន្ធដូចគ្នាអញ្ចឹងគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយយើងគឺយើងដឹកនាំការប្រជុំអន្តរក្រសួងយើងតាមដានត្រួតពិនិត្យសភាពការហើយក្នុងករណីដែលសុខាភិបាលគាត់ជួបបញ្ហាណារាំងស្ទះខ្វះខាតគឺគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយដែលមានខ្សែបណ្ដោយនោះគឺផ្ដល់នៅអនុសាសន៍ក៏ដូចជាដឹកនាំការសម្របសម្រួលហើយនឹងជាពិសេសនោះគឺថាពំនាំនៅសំណុំពរចាំបាច់នានាទៅកាន់ប្រមុខរាជរដ្ឋាភិបាលដើម្បីសុំវិធានការជាក់ស្ដែងនឹងបន្ទាន់ដូច្នេះអ្វីដែលខ្ញុំចង់ជម្រាបជូនគឺថាម្នាក់ៗទាំងអស់គ្នាទាំងអ្នកនៅក្នុងប្រទេសក៏ដូចអ្នកធ្វើដំណើរដែរប្រសិនបើគាត់មានក្តៅខ្លួនឬមានរោគសញ្ញាផ្លូវដង្ហើមឬក៏មានប៉ះពាល់ជាមួយអ្នកដែលកើតជំងឺហ្នឹងគឺថាសូមគាត់នៅដាក់ដីឡែកពីគេពួកអ្នកដែលឆ្លងហ្នឹងគឺអីគឺអ្នកដែលគួសារប្រពន្ធកូនមើលភ័ក្រហ្នឹងហើយដែលឆ្លងដំបូងមិនមែនអ្នកឆាយទេដូច្នេះបើសិនបើមានករណីសង្ស័យជំងឺផ្ដាសាយហ្នឹងបាទសូមនៅថារក្សាអនាម័យដូចបានជម្រាបជូនហ្នឹងគឺទី1ហាមកាក់ស្ដោះនៅទីវាលសាធារណៈទី2ពេលក្អកកណ្ដាស់ហ្នឹងយើងត្រូវគប់មាត់ចំមុះហើយនឹងទី3គឺត្រូវលាងដៃយើងជាមួយទឹកសាប៊ូនជាប្រចាំដើម្បីសុខភាពរបស់ក្រុមគ្រួសាររបស់សង្គមជាតិក៏ដូចជារបស់សកលលោកទាំងមូលបាទការទប់ស្កាត់ជំងឺឆ្លងវាទៅយើងធ្វើមនុស្សហើយក៏ប៉ុន្តែកត្តានៃការចម្លងជំងឺអញ្ចឹងប្រភពនៃការបង្កឲ្យបង្ករោគរឿងវេជ្ជចម្លងជំងឺវានៅលើនេះអាមធ្យោបាយវានៅលើសម្ភារៈប្រើប្រាស់របស់មនុស្សអញ្ចឹងបើយើងធ្វើតែមនុស្សហើយអាវេជ្ជអាភ្នាក់ងារចម្លងវានៅលើមធ្យោបាយណីក៏វាចម្លងទៅមនុស្សដែរដូចជាយើងត្រូវមានវិធានការបាទយើងអនុវត្តវិធីសាស្ត្រលុបបំបត្តិនឹងដោយការបាញ់ថ្នាំបាញ់អញ្ចឹងបាទប៉ុន្តែដល់យើងមានចេញលិខិតស្នាមបញ្ជាក់ប្រាប់គេតាមយោបល់របស់ខ្ញុំមើលបើខ្ញុំយកតាមស្ដីដំណំរបស់អង្គការអសិភពលោកគឺថាដោយការជំនន់សាគឺគេមានដាក់ប្រទេសណាដែលការជំនន់សាហ្នឹងគឺថាមិនអោយទៅទេរេសិកគឺថាមិនអោយធ្វើដំណើរទៅបាទរហូតដល់មិនមានការចម្លងបាទដោយសារពេលនោះជំនន់សាហ្នឹងគឺឆ្លងខ្លាំងណាស់បាទឥឡូវនេះជំងឺផ្ដាសាយក៏ឆ្លងដូចគ្នាប៉ុន្តែតាមច្បាប់អន្តរជាតិគឺមិនទាន់អោយមានថាហាមឃាត់អោយធ្វើដំណើរទេប៉ុន្តែយើងម្នាក់ៗក្នុងនាមជាបុគ្គលម្នាក់ហ្នឹងយើងត្រូវយល់អំពីហានិភ័យនៃការធ្វើដំណើរណាមួយដែលមិនចាំបាច់